Prefer when I'm by myself. I don't wanna hang around y'all. Pray for good health. One day I'm really gonna ball. Fuck around. What's up អ្នកទាំងអស់គ្នាបងតឡប់ជួបនឹងខ្ញុំបាទម្ដងទៀតថ្ងៃនេះយើងធ្វើ reaction bot របស់ G-devith មួយទៀតគឺ bot Goblin ហើយ bot នេះគឺគាត់ទំចេញជា MV ផុសប្រហែលជាមិន10ម៉ោងមុនណា bot នឹងខ្ញុំធ្វើ reaction ម្ដងហើយពីមុនប៉ុន្តែគឺជា reaction របៀប audio ប៉ុន្តែឥឡូវគាត់ចេញជា MV ខ្ញុំហងចាំ bot នេះប្រហែលជាយូរដែរព្រោះតាំងចាំមកប្រហែលជាមួយទឹកជាងពីទឹកជាងព្រោះ bot នេះឃើញខ្ញុំតាមដានមើលនៅក្នុងរបៀប Facebook ឬក៏ Social Media អញ្ចឹងរបៀបថាគាត់ធ្វើរបៀប concept ផងហើយនឹង visual editing style គាត់ធ្វើបែបធារបៀប visual ច្រើនដល់អញ្ចឹងចាំបានរៀងចាំយូរបន្តិចប៉ុន្តែឥឡូវគាត់ចេញមកថ្ងៃហ្នឹងហើយយើងកុំឲ្យខាតពេលយូរយើងនាំគ្នាទៅ reaction ទាំងអស់គ្នាអូខេអូខេ1 2 3គេថា visual គាត់លេងច្រើនមែនតើចេញមកគាត់សំបីទៅធ្វើជាអឺសលេងឬក៏តួអសរលោតចេញមកមិនឃើញតួអសរគេធ្វើក្បាច់ហើយនេះព្រើធ្វើប្លង់ឆាកគាត់គាត់លៀបពាក់ជារបៀបថាបែបបុរាណខ្មែរយើងជំនាន់អតីតកាលឬក៏ជារបៀបថាដូចទេវតាឬក៏ស្ដេចអីចឹងណាមើលទៅឃើញថាElementen ពោះបត់នេះគាត់និយាយពីរឿងទេពមិនគាត់និយាយអតិទេពពលវិទ្យាបែបហ្នឹងដល់អញ្ចឹងក៏ deep style ចេញមកគឺអែមឥឡូវយើងបន្តទៀតកុំឲ្យយើងចង់ថាតើមកប្លង់ឥឡូវមានប្លង់មួយចេញទៀតថាចេញជាប្លង់មួយទៀតណាព្រោះនេះជាច្បាប់មេធ្វើតែយើងសាងយើងនឹងទៅទូគឺត្រូវតែទូលរេចាប់ពីថ្ងៃនេះរហូតដល់5ឆ្នាំទៅមុខមិនឃើញអ្វីគឺឃើញតែទុកហើយនឹងទុកអូរ៉ៃអ្នកដែលមិនដឹងនៅតែមិនដឹងទង្វើក្រោយនេះតែប្រឹងចូលសតនាមនោះខ្លះជាប្រភពគឺតែបន្ថននេះស្រួលច្បុកច្បោលបើពណ៌យើងបានត្រូវប្រឈមមុខពិភពលោកតាមបីជាផុតនឹងសក្តីអន្តរាយទៅចេះថែរក្សាបលឹងក្នុងកាយលើកចិត្តនឹកប៉ុនក៏ប្រហែលហើយសាពីទីទេโอเคๆๆทางทางคลายสไตล์เอดิตตัวนี้วิชวลของគាត់ทีมทีมวิชวลของគាត់นี้น้องบอทนี้ยังឲ្យឃើញติ๊กๆឲ្យឃើញមើលប៉ុន្តែមើលទៅដូចជាចំណាយអស់ច្រើនណាស់ពូវាវាតា visual effect ណែណែថានៅកន្លែងណាក៏ដោយក្នុងនៅប្រទេសណាក៏ដោយវាលៀបថាធ្វើអស់ចំណាយច្រើនពូពេលវេលាកុំព្យូទ័រនឹងត្រូវ rendering ច្រើនណាស់អានេះទៅឆាកនេះគ្រាន់តែចេញមករបៀបថាដូចនៅ Universal អញ្ចឹងអឺដឹងថានឹងគ្រាន់ប្រហែលជា screen របៀបថា green screen របៀបថា screen ពណ៌ទៅចេកហ្នឹងពីក្រោយហ្នឹងប៉ុន្តែឃើញថាដាក់មើលទៅគឺអែមទៅអ្នកអ្នកនេះសាសាមកសាសាវ៉ាវព្រមមិនបាជាអធិពលគាត់មិនឡងធ្វើទេវណ្ដាយកពីនេះហាក់ធ្វើជាចន្ទោសតែតែតែមានចិត្តលោកចូលក្រាបសំពះខ្មោចទៅជា product man នៅរះនោះអាយរកឋានក្នុង world មានជាមជាអាចប្រាប់តែមិនអាយ
ឯគាត់សាក់ឈ្មោះឈ្មោះគាត់សាក់អសនណូហ្នឹងព្រោះដោយសារឈ្មោះគាត់តកូននួនមែនឈ្មោះពិតរបស់គាត់ G-devith នួននឹងងួនឈ្មោះគាត់ផែនួនផែបាទនេះបើសិនជាអ្នកទាំងអស់នេះដឹងថាមិនក៏បងគាត់ឆាក់របៀបថាសាក់ហ្នឹងអសនណូជួយប្រាប់ឲ្យដឹងផងឬក៏របៀបមានស្ដេចទេវតាណាដែលឈ្មោះអសនណូឬក៏រឿងប្រណីមរឿងកាលរឿងហនុមានពីខ្មែរយើងរឿងឥណ្ឌាដែលយើងសាមើឬក៏ខ្មែរយើងក៏មានរឿងហ្នឹងដែរតែខ្ញុំភ្លេចបាត់រឿងហ្នឹងកាលហ្នឹងឥឡូវតទៀតស្លែងគាត់បត់របៀបថានេះគឺជា style បត់របៀបបែបថា masterpiece ព្រោះគាត់លេងឈុតឆាក G-devith គាត់បត់គាត់ពីច្រើនគាត់ចូលចិត្តយកសលៀកបំពាក់បុរាណខ្មែរយើងគាត់មកលេងមិនមែនជារបៀបបុរាណជំនាន់នេះប៉ុន្តែបុរាណគាត់នេះរបៀបថាស្ដាច់នៅជំនាន់ជ័យវរ្ម័នអញ្ចឹងជំនាន់អង្គរដែលគេស្លៀកពាក់អាបែបមកតហើយនឹងឈុតគាត់ពាក់ហើយនឹងក៏អាវគាត់ពាក់ពីក្រោមហ្នឹងអាហ្នឹងគឺរបៀបថាស្ដាច់ជំនាន់មុនជំនាន់របៀបជំនាន់អង្គរទៅសារមែនតើចូលចិត្តមែនតើដោយសារគាត់យកបទនេះមកធ្វើឲ្យរបៀបថាយកខ្មែរ traditional clothestradition ខ្មែររបស់យើងយកមកបង្កើតឲ្យប្រជាជនឬក៏អ្នកមើលមិនថាជាជនលឿថាក្នុងស្រុកឬក្រៅស្រុក international ឬក៏នៅក្នុងប្រទេសយើងអញ្ចឹងឲ្យស្គាល់នៅមានវាថាមានអ្នកថែរក្សាជួយថែរក្សារបៀបសិល្បៈយើងអញ្ចឹងឬក៏វប្បធម៌របស់យើងIt's too much, right? Chat tong bot ni chi rueng product ta bi ai chi sa chui neak oi ruoy pi phu ngo ngat me ka tho bon noi nen te men mai chi rueng nai hu samai ta ta hai chat neak oi ban ko proman neak ro tai chat small soy ma tien ni I got a pray to lord in my tien ni son of god I got a pray for you have a good day I got king call pride in my tienឃើញមើលមិញហ្នឹងមកផ្លែតមិញ3ប្លង់អានេះមិន3ប្លង់3ឈុតនេះមួយឈុតត្រង់កាន់ធ្នូនោះមួយឈុតហើយនឹងមួយឈុតទៀតរបៀបពាក់ធ្វើស្បៃដូចរ៉ូបនោះមួយឈុតដូចមានមួយឈុតទៀតហើយនៅពេលគាត់លោតពីលើភ្នំហ្នឹងមួយឈុតទៀតឃើញថាបទនេះនៅក្នុងដូចមិនរៀបថា visual effect របស់គាត់ rendering អារូបភាពធ្វើដៃ6ហើយដៃ6ដៃ8ហ្នឹងជារូបរបស់គាត់ហ្នឹងដឹងថានឹងធ្វើអស់ច្រើនមែនតើប៉ុន្តែឃើញថាដល់ពេលយកមកដាក់នៅក្នុងវីដេអូបើសិនជាមើលដូចខ្ញុំដែរឃើញប្រហែលជាបានប្រហែលជា3 second ច្នៃអស់ច្រើនណាប៉ុន្តែយកមកថតដាក់នៅក្នុងឃើញបានមួយផ្លែតហ្នឹងដបងចេញមករៀងទីទីគាត់ឲ្យឃើញជើងឲ្យឃើញមរៀមជើងឲ្យឃើញនេះវារៀងលោតលោតឡើងចេញជារូបរាងប៉ុន្តែដល់ពេលចេញជារូបរាងគាត់ដាក់មកផ្លែតដែរអត់ដឹងថាម៉េចដែរហ្នឹងសម្រាប់ថាផ្ដោតជារបៀប creativity គឺ the best មកព្រោះឃើញមើលទៅផ្លែកផ្នែកទៀតពួកបត់គាត់គាត់ធ្វើ direct ឬក៏ពាក្យថាកំណត់ចេញមកហ្នឹងដោយគាត់ជួយទៅជាមួយបត់ទេប្រព្រឹត្តអីហ្នឹងក៏គាត់អ្នកពាក្យថា producer ឬក៏ director ជាមួយនឹងអធិការអញ្ចឹងដែរណាឃើញថាបត់នឹង
គាត់របៀបថាយក format របស់គាត់របៀបថាបែបបុរាណច្រើនហើយនឹងយកបបធររបស់យើង include នៅក្នុងបទចម្រៀងគាត់ភាគច្រើនអឺដោយមិនមែនថានេះខ្ញុំក៏ចូលចិត្តខ្ញុំចាប់អារម្មណ៍ខ្លាំងព្រោះអរគុណច្រើនមែនទែនសម្រាប់ការធ្វើបែបហ្នឹងព្រោះគាត់ជួយលើកស្ទួយទៅដល់វិស័យសិល្បៈយើងហើយនឹងជួយដល់បបធររបស់ខ្មែរយើងឲ្យក្មេងជំនាន់ក្រោយ zoom ចូលលើដោយសារពេលវាថាគេតែនិយាយថា2020 2020អ្នកម្នាក់គេចាប់ផ្ដើមយករបៀបវប្បធម៌ពីបរទេសទៅដាក់នៅក្នុងខ្លួនជាជាងយកវប្បធម៌របស់ខ្មែរខ្លួនឯងយកមកទុកចឹងណាអឺអានេះក៏ជាល្អដែរព្រោះគិតថាវីដេអូចឹង amazing ហើយបាន view ច្រើនហើយ culture របៀបថា a lot of culture របស់ខ្មែរយើងបូកបន្ថែមនៅក្នុងនោះទៀតអឺចូលចិត្តខ្លាំងហើយនឹង lyric និយាយពី lyric ធ្លាប់ស្ដាប់រួចហើយព្រោះគាត់និយាយពីថានៅក្នុងឈាមនៅក្នុង cobra DNA របស់គាត់អញ្ចឹងអាហ្នឹង lyric យើងដឹងថាអេហ្មងអឺឥឡូវមកធ្វើជាអឺ MV ហ្នឹងទៀតបានមើលអឺអញ្ចឹងនិយាយថាពេលមើលនឹងហើយការចងការចាំរបស់យើងវារបៀបថា it worth it ទោះចាំយូរប៉ុណ្ណាមែនប៉ុន្តែចុងក្រោយយើងបានអ្វីដែលអស្ចារ្យអ្វីដែលប្លែកអ្វីដែល creativity គំនិតល្អការមានគំនិតដែលចេញមកអត់ copy ពីគេឬក៏យល់ថាធ្វើតាមគេអាហ្នឹងគឺអែមទាំងអស់សម្រាប់កំណត់ការគិតរបស់ខ្ញុំណាឥឡូវសម្រាប់ reaction របស់ខ្ញុំមានតែប៉ុណ្ណឹងទេហ្នឹងអរគុណច្រើនសម្រាប់ការទស្សនាហើយបើសិនជាអ្នកទាំងអស់គ្នាមានគំនិតយ៉ាងម៉េចដែរចំពោះបទហ្នឹងចូលចិត្តឬក៏អត់ការវីដេអូឬថា MV របស់គាត់មានអារម្មណ៍មិនដែរពេលមើលហើយខុសប្លែកយ៉ាងម៉េចជួយ comment នៅពីក្រោយខ្ញុំនឹងផងហើយបើសិនជាអ្នកទាំងអស់គ្នាមានវីដេអូឬក៏ music ណាអ្វីណាដែលចង់ឲ្យខ្ញុំ react ចង់ដឹងថាតើគេ react មកខ្ញុំនឹងមានការប្លែកខុសប៉ុណ្ណាជួយ comment នៅពីក្រោយមកខ្ញុំដឹងដើម្បីខ្ញុំធ្វើ react តាមនឹងការ recommend របស់អ្នកទាំងអស់គ្នាអូខេសម្រាប់ថ្ងៃនេះវីដេអូមួយនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការទស្សនាហើយបើសិនជាអត់ទាន់បាន subscribe សូមជួយ subscribe និងឲ្យ thumbs up ឬក៏ like ឲ្យខ្ញុំផងមានតែប៉ុណ្្នឹងទេអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូមួយក្រោយទៀត bye Prefer when I'm by myself I don't wanna hang around y'all Pray for good health One day I'm really gonna ball Fuck around and